ព្រះបាទនីរីយរាមាធិបតីគឺជាព្រះរាជបុត្រច្បងរបស់ព្រះបាទសម្តេចព្រះពញាយ៉ាតលុះអស់រាជពីព្រះវររាជបិតាព្រះអង្គក៏ឡើងគ្រប់គ្រងរាជសម្បត្តិតរៀងមកនៅក្នុងឆ្នាំ1462នៅក្នុងរាជរបស់ព្រះអង្គបានសាងចៃដីកំពូល6មានកម្ពស់120ម៉ែត្រដោយប្រើរយៈពេលសាងសង់តែមួយខែប៉ុណ្ណោះតែមិនបានបញ្ជាក់ទីតាំងនៅឯណាទេព្រះនីរីយរាមាធិបតីព្រះអង្គឡើងសោយរាជសម្បត្តិបានតែ5ឆ្នាំក៏ទ្រង់សោយទីមង្គតទៅនៅក្នុងគ្រិស្តសករាជ1467ព្រះអង្គមានព្រះរាជបុត្រមួយអង្គព្រះនាមថាព្រះបាទស្រីសុរិយោទ័យក្សត្រអង្គក្រោយនេះបានយកព្រះអតិធិធិរបស់បិតាព្រះអង្គទៅបញ្ចុះនៅក្នុងចៃដីវត្តភ្នំទិសឯពាយ័ព្ទសម្រាប់គោរពបូជាមកដល់នឹងសប្តាហ៍ថ្ងៃនេះ